ស្នាស្ដីអំពីកំណត់និងអំពីពេចដ៏មានតម្លៃព្រះរាជឋានបរមសុខប្រៀបបីដូចជាកំណត់ដែលគេកប់ទុកនៅក្នុងស្រែមួយមានបរោះម្នាក់រកកំណត់នោះឃើញហើយកប់ទុកវិញគាត់មានចិត្តត្រេកអរជាខ្លាំងក៏ចេញទៅលក់ទ្រព្យសម្បត្តិដែលគាត់មានទាំងប៉ុន្មានយកប្រាក់ទិញដីស្រែនោះម្យ៉ាងទៀតព្រះរាជនៃឋានបរមសុខប្រៀបបីដូចជាអ្នកជំនួញម្នាក់ដែលស្វែងរកទិញពេជ្រល្អល្អកាលបានឃើញពេជ្រមួយគ្រាប់ដ៏មានតម្លៃលើសលប់ហើយគាត់ក៏ទៅលក់អ្វីៗទាំងប៉ុន្មានដែលគាត់មានយកប្រាក់មកទិញពេជ្រនោះ